ាពេលទៅលោកមកមួយត្រីស្នាមកវិញហូមកវិញហូមើលវិញហូជាទីនេះខំរងចាំចំពោះពេលជាកូនជីវិតមានស្នេហ៍ស្នេហ៍តែរបស់បាសវត្តសច្ចាមានមិនអាចលេចបានទេតែអាចនោះសម្រីយើងកែទីតែតំនីប្រាប់បោអស្បត់សច្ចាBye.